ល់ហើយរួមជាមួយគ្រូសំប្រុសគ្រូសំស៊ីសវណ្ណាអឺឆ្លៀតឱកាសបន្ទាប់ពីបានចម្រើនព្រះប្រិទ្ធបុណ្យសពនៅឯវត្តទាំងហើយហើយដោយបងអូនគ្រូបងអូនឋានលោកបានរៀបចំពិធីបុណ្យបុណ្យខួបគ្រប់ពេលថ្ងៃពេលថ្ងៃជាអីគេបង្កើត នៅកើត នៅយាយបង្កើតក៏បានទទួលមរណភាពហើយមែនទែនទៅវ័នខេមនាអាត្មាវ័នវងគ្រូសុនប្រុសព្រះអង្គគ្រូមកពីខ្មែរអីគ្រប់អង្គដែរមកចូលរួមប៉ុន្តែដោយសារនិយាយរួមរវល់ខេមនាអាត្មាភាពហ្នឹងគឺមានកម្មវិធីបុណ្យនៅវត្តនោះហើយគ្រូសុនប្រុសហ្នឹងឡើយទៅចូលរួមសម្ដែងធម៌ទេសនាវេសន្តរជាដកនៅឯវត្តធម្មមេត្តាពោធិវង្សហើយគ្រូសូមសិទ្ធិបណ្ណានោះក៏ជាប់វត្តរវល់នៅវត្តឯនោះ បុណ្យក្មួយ បុណ្យសពនៅនោះហើយចឹងទៅឆ្លៀតឱកាសដោយសេចក្តីរាប់អានមួយបងគ្រូធ្លាប់ស្គាល់តាំងពីដើមមកមែនទែនបច្ច័យផ្ញើមកក៏បានដែរប៉ុន្តែនឹកឃើញថាបតធ្វើបនហើយក៏ចង់មកជួបបន្តិចបដ ாய் តែថាវាមិនបានមកផ្ទាល់ណានៅថាមិនបានមកដល់ចូលរួមមួយកម្មវិធីផ្ទាល់ដល់អញ្ចឹងក៏ចាប់បច្ច័យតិចតួចមកចូលរួមដោយខ្ញុំបានស្មារភាពចូលរួមបាទ100ដុល្លារហើយប្រជាជនសោមស៊ីសវណ្ណាវត្តឯខ្លួននេះមិនគង់ម្នាក់បង50ដុល្លារអូខេចូលរួមហើយបងតែមសួរ30ដល់បងកាមេរ៉ា30ដុល្លារហើយគឺសុំប្រុស100ដុល្លារហើយសៅសុភេង50ដុល្លារហើយចូលរួមមួយបងគ្រូដល់ជាស្រ័យផងបានមកផ្ទាល់ មានអីអរគុណលោកគ្រូខ្ញុំបងគ្រូផងដែលបានចំណាយថវិកាឲ្យមកដល់មានអី អត់អីទេអត់អីទេ ចូលរួមលើកទុកគុណហើយចំពោះញោមទាំងអស់គ្នាហើយប្រគេនពរគ្រូសាធុពរពុកាសច្ចៈបណ្ឌិតចំពោះញោមបានសម្រេចនៅសម្បត្តិណាពូណាក៏សម្រេចដោយសេចក្តីណាញោមណា សាធុសាធុសាធុ អរគុណអរគុណថតស្លឹកមួយ